នេះជា vlog ថ្ងៃដែលជជែប្រឡងឌីប្លូមពួកខ្ញុំចេញដំណើរពីផ្ទះតាំងពីម៉ោង5កន្លះភ្លឺដោយសារមណ្ឌលប្រឡងនៅឆ្ងាយពីផ្ទះខ្លាំងខ្លាំងហ្មងបើគិតជាជិះពីផ្ទះទៅដល់មណ្ឌលប្រឡង40ជាងនាទីនៅឲ្យគិតផ្លូវស្ទះអញ្ចឹងទៅពួកខ្ញុំត្រូវប្រញាប់រូតទៅពីព្រឹកព្រលឹមល្ងិតហ្មងមែនជិះតាមផ្លូវគឺស្ងាត់មែនគឺថាចរាចរណ៍អត់ទាន់មានការកកស្ទះឡើយទេឥឡូវយើងមកដល់ទូ Eiffel ទូកុកហើយមិនសូវបានចេញពីផ្ទះពីព្រឹកពីព្រៀងទេដល់អញ្ចឹងឃើញទេសភាពផ្លូវស្អាតអីអញ្ចឹងជាថតលេងហ៎បងប្អូនឥឡូវយើងឡើងស្ពានក្បាលថ្នល់ហើយបងប្អូនក្មួយៗទេមើលថាចេចេគាត់ប្រឡងនៅមណ្ឌលណាដែរហើយតើក្មួយៗណាខ្លះដែលប្រឡងឌីប្លូមហើយជួយ comment ប្រាប់ផងណាឥឡូវយើងបានមកដល់មណ្ឌលប្រឡងហើយគឺវិទ្យាល័យច្បារអំពៅប៉ុន្តែយើងមានជាការជិះហួសសិនដោយសារតែនៅសល់ម៉ោងច្រើនដែរចឹងយើងទៅញ៉ាំអីពេលព្រឹកឲ្យហើយមើលបេក្ខភាពប្រឡងហើយរៀងដូចថាស្វះស្រាយដល់ណាមើលទៅដូចមិនសូវភ័យអីសោះនេះកាត់មកដល់ពេលល្ងាចដល់ពេលដែលជជែចេញពីប្រឡងហើយមកចាំមុនលឹងកន្លះម៉ោងមើលកូនពៅនេះល្ងុយផងអីផងចាំជជែយូរពេកនោះនោះជជែគេចេញមកដើរខ្ទើតខ្ទើតម្រង់មហោឡានហើយចាំមើលទៅដល់តែចាំសួរចំណាប់អារម្មណ៍អ្នកប្រឡងហើយហើយនេះគឺជាកណ្ដូលអ្នកប្រឡងហើយ ឥឡូវមកសួរចំណាប់អារម្មណ៍អ្នកប្រឡងហើយនេះដូចស្រស់ស្រាយមួយទឹកហើយហើយស្រស់ស្រាយដាក់ដុំថ្មចុះ ដកចេញអស់ ហើយមានអារម្មណ៍មិនដែរចំណាប់អារម្មណ៍អ្នកប្រឡងហើយមានអារម្មណ៍មិនដែរ មានអារម្មណ៍ថាភ័យភ័យផងអផងអដោយសារធ្វើបានរៀងច្រើនដែរហើយនឹងលទ្ធផល តែបានធ្វើបានយ៉ាងច្រើនដែរ Yes. គ្រប់មុខ Yes. អញ្ចឹងបើនិយាយរឿងភាគរយសង្ឃឹមសង្ឃឹមបានភាគរយមើលទៅ សង្ឃឹម60% 60%អញ្ចឹងទុក40%ទៀត អឺចាំមើលលទ្ធផលសិន តែចាមានរបស់ឲ្យប៉ុន្តែក៏ប៉ុន្តែរបស់ហ្នឹងមិនមែនអឺឲ្យដោយសាររឿងប្រឡងទេប៉ុន្តែចាត់ទុកថាឲ្យដោយសាររឿងប្រឡងហើយទិញហើយយូរហើយតែអត់ទាន់បានឲ្យពីព្រោះគាត់ថារវល់នឹងរឿងរៀនអញ្ចឹងខ្ជិល អូអូ នេះអើមកភ្នែកចាត់ទុកថាជាកណ្ដូប្រឡងហើយតែទោះអត់ដឹងថាលទ្ធផល អានឹងអី ជាប់ឬក៏ធ្លាក់ក៏ដោយតែឲ្យកដោដោយសារការខិតខំប្រឹងរបស់កូនតស៊ូនឹងការប្រឡងទី1រយៈពេលមួយឆ្នាំនៃថ្នាក់ទី9យើងលទ្ធផល ទៅបាយធ្វើ មកធ្វើត្រឹមតែ2ថ្ងៃទេអញ្ចឹងចាត់ទុកថានេះជាកាដូនៃការតស៊ូប្រឹងប្រែងទោះជាប់ឬក៏ធ្លាក់ក៏អត់ទាន់ក្រែង អូ សំខាន់ឲ្យឲ្យកាដូនៃការប្រឹងប្រែងសិនហើយ unboxing Thank you ម៉ា unboxing មើលមើលអីគេ unboxing កាន់កាន់ បាទបាទអូនមក អូហើយអត់ ឡើងលើយ Oh my God, thank you ម៉ាម៉ាអាខ្លាំងណាស់ម៉ានេះ Scorpio ទៀតតារានិកអូនណា